សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងនិងការប្រើប្រាស់មុខងារមួយចំនួននៅលើម៉ាស៊ីនបោកខោអាវ model NA.F125A6 ដែលជាទូទៅបងប្អូនស្គាល់ថាម៉ាស៊ីន12គីឡូកន្លះទ្វារពីលើឥឡូវនេះមកមើលកន្លឹះខ្លះៗពាក់ព័ន្ធជាមួយនឹងការកល់ជើងនិងការមើលនីវ៉ូទឹកដើម្បីឲ្យម៉ាស៊ីនស្មើល្អតោះមកមើលរបៀបដំឡើងរបស់ខ្ញុំទាំងអស់គ្នាបន្ទាប់ពីទស្សនាអំពីរបៀបនៃការដំឡើងនិងការកល់ជើងរបស់ម៉ាស៊ីនរួចមកខ្ញុំសង្ឃឹមថាលោកអ្នកអាចយល់និងចេះអំពីរបៀបនៃការដំឡើងម៉ាស៊ីនបោកខោអាវ Panasonic បានហើយអូខេឥឡូវនេះមកដឹងពីមុខងារមួយចំនួននៅលើម៉ាស៊ីនបោកខោអាវទាំងអស់គ្នាមុខងារទី1 water level សម្រាប់កំណត់ចំនួនទឹកទី2មុខងារ wash សម្រាប់កំណត់នាទីបោកទី3មុខងារ rinse សម្រាប់កំណត់នាទីសម្អាតទី4មុខងារ spin សម្រាប់កំណត់នាទីពូតទី5មុខងារ air dry សម្រាប់សម្ងួតដែលប្រើខ្យល់រយៈពេល90នាទីនិងទី6មុខងារ preset សម្រាប់ពន្យាពេលនៃការបោកអូខេឥឡូវនេះយើងចូលទៅមុខងារផ្នែកខាងស្ដាំម្ដងមុខងារទី1 normal សម្រាប់បោកសម្លៀកបំពាក់ទូទៅមុខងារទី2 speedy សម្រាប់កាត់បន្ថយនាទីបោកទី3មុខងារ delicate សម្រាប់បោកសម្លៀកបំពាក់ងាយដែលបែកព្រុយទី4មុខងារ comforter សម្រាប់បោកប្រភេទភួយឬកម្រាលពូកទី5មុខងារ stand master មាន2គឺ suede សម្រាប់បោកសម្លៀកបំពាក់ដែលប្រឡាក់ទៅដោយញើសនិងមុខងារ matte សម្រាប់បោកសម្លៀកបំពាក់ដែលប្រឡាក់ទៅដោយភក់ទឹកម្ទេសនិងក្អែលជាប់កអាវនិងដៃអាវជាដើមទី6 water seal សម្រាប់កាត់បន្ថយចំនួនទឹកទី7 tube hygiene សម្រាប់លាងសម្អាតធុងទី8មុខងារ power rinse សម្រាប់បោកសម្លៀកបំពាក់កុំឲ្យទក់ខ្លាំងហើយមុខងារនៅកណ្ដាលនេះជាមុខងារសម្រាប់ផ្ដើមដំណើរការនិងជប់ដំណើរការចំណែកមុខងារចុងក្រោយនេះគឺសម្រាប់បិទនិងបើកម៉ាស៊ីនបោកខោអាវជាចុងក្រោយនេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះ Panasonic, a better life, a better world.